ីថ្មីនឹងទេប្រហែលជាព្រឹកមិញបើព្រឹកមិញក៏យប់មិញដែរហើយលក្ខណៈអនស្រុតតែម្ដងណាប្រិមិត្តផ្លូវកស៊ូយើងក៏ស្រុតដែរមិនថាមិនបាច់ធរនីស្រូបទេអានេះផ្លូវខ្នល់ស្រុតតែម្ដងណាប្រិមិត្តនេះបោះពួយពីត្រង់ស្ពានជ្រួយចង្វានេះមកត្រង់ហ្នឹងគឺយើងឃើញផ្លូវខ្នល់ចាក់កស៊ូនៅរបងមូលគូចកណុងនេះនឹងឲ្យស្រុតធំណាស់ពុកម៉ែបងប្អូនឯអាញាធរសមត្ថកិច្ចលោកប្រហែលជាអត់ទាន់ដឹងទេបើលោកដឹងនឹងលោកមានវិធានការកម្ឲ្យមានករណីដួលម៉ូតូចូលកលុកនេះណាប្រិមិត្តឯមានចរាចរកំពុងតែកកស្ទះណាប្រិមិត្តនៅរបងមូលគូចកណុងនេះអូយនៅជើងកន្លែងខ្ញុំនេះដូចជាស្រុតដែរប៉ុន្តែលោកបានយកថ្មមកបាំងណាប្រិមិត្តនេះមកដុំនេះដែរប្រហែលជាលោកយកថ្មមកបាំងហើយអានោះប៉ុន្តែស្រុតធំណាប្រិមិត្តដូចគួចយកទៅតែម្ដងធំណាប្រិមិត្តនឹងឲ្យធំជាងគម្របលូដែរខ្ញុំកំពុងតែឡាយនេះទៀតឥឡូវមើលពីគម្របលូហើយមើលមីពីលក្ខណៈរណ្ដៅផ្លូវកស៊ូដែលស្រុតចុះនេះណាប្រិមិត្តតាពីនឹងមួយណាដែលធំជាងណាប្រិមិត្តគម្របឡើងប្រពន្ធគម្របលូហើយបើមានម៉ូតូធ្លាក់មុខបាក់កបាត់ហើយណាប្រិមិត្តហើយសូមជួយលើកជួយแชร์ហើយជួយដាស់តឿនដល់សមត្ថកិច្ចលោកផងណានឹងឲ្យគាត់យករបាំងមកបាំងចុះកុំឲ្យមានករណីនេះកើតឡើងដូចជាបើជិះលឿនយប់នឹងមុខបាក់កងាប់ហើយអត់មានរស់ទេណាប្រិមិត្តបើម៉ូតូនឹងធ្លាក់ចូលហើយមាននៅទេនឹងឲ្យព្រក់ផ្លុកតែម្ដងហើយបើជាកង់ឡានស្ថានភាពធំវិញគឺស្រុតជាប់កង់នៅនឹងតែម្ដងណាប្រិមិត្តសូមបញ្ជាក់នេះចូលទឹកដីសកាត់ស្រះចោខណ្ឌដូនពេញរាជធានីភ្នំពេញដែលមានករណីផ្លូវកស៊ូស្រុតចុះប្រពន្ធគម្របលូណាប្រិមិត្តអត់ទាន់ដឹងទេអាជ្ញាធរដែនដីលោកក៏មិនទាន់ដឹងដែរបន្តែពីករណីស្រុតផ្លូវកស៊ូនៅបងបងបងយ៉ាងភ្លុចតិចតិចបងអើយអេភ្លុចលើយប៉ប៉ុណ្ណាគម្របលូហើយមែនតូចណាណាប្រិមិត្តហ្នឹងហើយពុកម៉ែបងប្អូនគិតថាគម្របលូប៉ប៉ុណ្ណាហើយករណីស្រុតផ្លូវកស៊ូរបងមូលគូចកណុងនេះប៉ប៉ុណ្ណាហ្នឹងហើយហើយមើលតើសភាពគឺប៉ប៉ុណ្ណាគ្នាតែម្ដងហើយបើមានម៉ូតូវ៉ាឬក៏វ៉ាជែងហ្នឹងឲ្យមានការប្រុងប្រយ័ត្នផងណាប្រិមិត្តរបងមូលគូចកណុងសកាត់ស្រាក់ចោខណ្ឌដូនពេញរាជធានីភ្នំពេញដែលមានករណីផ្លូវកស៊ូស្រុតចុះប៉ប៉ុណ្ណាគម្របលូតែម្ដងហ្នឹងហើយខ្ញុំមកឃើញតាន់ឃើញទីនេះគឺមានការកន្លែងកកស្ទះប្រមោផ្ដុំនៅប្រវងមូប៉ុន្តែអស់លោកនៅតាមផ្លូវកាត់ហ្នឹងឬក៏បងប្អូនអ្នកសាព័ត៌មានអត់ទាន់ឃើញឡាយតាម Telegram ទេឲ្យមានការប្រុងប្រយ័ត្នទេណាហ្នឹងហើយកុំឲ្យតែយកករណីបន្ទាន់ដូចជាករណីឌូលបោកក្បាលស្លាប់ឲ្យទៅយកអានេះជាសារដាស់តឿនឲ្យមានការប្រុងប្រយ័ត្នឬក៏សារដាស់តឿនទៅដល់អាជ្ញាធរដែនដីសមត្ថកិច្ចលោកចាប់ប្រធានការណាប្រិមិត្តនឹងចាប់ប្រធានការកុំឲ្យមានការផុងក៏ហុកនឹងធ្លាក់បាក់កបើម៉ូតូរស់ទេហ្នឹងឯងផ្លោងមនុស្សម៉ូតូនៅនឹងកន្លែងលះហើយណាប្រិមិត្តនឹងឯងភុំណាពុកម៉ែបងប្អូនឯងសូមជួយលេខជួយแชร์ទាំងអស់គ្នាផងប្រពន្ធគម្របលូស្រុតចុះតែម្ដងតោះមកធំអត់តូចទេណាប្រិមិត្តនឹងឯងដោយចរាចរណ៍កកស្ទះកង់3ក៏ចូលដឹងភ្លុចងើបរួយទេណាប្រិមិត្តភុំណាប្រិមិត្តនឹងឯងធំមែនតើ
ហើយមានការប្រុងប្រយ័ត្នទាំងអស់គ្នាផងពុកម៉ែបងប្អូនអើយណាអត់មានករណីទេនេះជាសក្តីជូនដំណឹងជូនដំណឹងយប់ជូនដំណឹងថ្ងៃកុំឲ្យបញ្ឲ្យបញ្ជាករណីចរាចរណ៍ភ្លុចឡើយហ្នឹងហើយបើម៉ូតូផុងដឹងមនុស្សដើរមនុស្សហើយហ្នឹងហើយម៉ូតូដើរម៉ូតូអាទូទៅកំពុងនៅអាម៉ូតូនៅកន្លែងតែមនុស្សខ្ទាតចូលកង់ឡានបាត់ហើយនេះបើជិះលឿនណាប្រិមិត្តបើយប់បន្តិចប្រហែលហើយតែសារថ្ងៃគាត់កិច្ចផុតកិច្ចផុតណាប្រិមិត្តហ្នឹងហើយអត់ហើយស្ទះចរាចរណ៍ណានៅរមូងមូលយើងគូចកណ្ដុងនេះណាមិនថាយប់មិនថាថ្ងៃទេគឺមានពុកម៉ែបងប្អូនឆ្លងកាត់ហ្នឹងវាភាកច្រើនតែម្ដងហើយហើយស្មាននេះបើយឺតយឺតហើយបើរង្វើលប្រហែលជាម៉ោងយប់បន្តិចលឿនលឿនណាប្រហែលជាមានករណីដួលបោកក្បាលហើយណាប្រិមិត្តសូមបញ្ជាក់ករណីផ្លូវកស៊ូនៅរង្វងមូលគុជកណ្ដុងបាក់ស្រុតប្រពន្ធកំរោបលូនេះនៅរង្វងមូលគុជកណ្ដុងសកាត់ស្រះចោខណ្ឌដូនពេញរាជធានីភ្នំពេញសូមជួយលេខជួយแชร์ដើម្បីដាស់តឿនពុកម៉ែបងប្អូនទាំងអស់គ្នាឥឡូវយើងមើលជាមើលគួរឲ្យខ្លាចតែម្ដងណាប្រិមិត្តគួរឲ្យខ្លាចតែម្ដងណាអត់តូចទេណាប្រិមិត្តហ្នឹងឯងអត់មានតូចទេអានេះដូចជាស្រុតបាក់គូយកទៅតែម្ដងណាប្រិមិត្តហ្នឹងឯងដូចជាបាក់ស្រុតយកគូយកទៅតែម្ដងប្រពន្ធកំមបលូឯនេះបើគាត់ធ្វើដំណើរមកត្រង់បោះគួយឲ្យលឿនមិនមានការប្រុងប្រយ័ត្ននឹងចូលហើយណាហ្នឹងឯងចូលតែម្ដងអត់រស់ដូចមកដឹងថារស់ឬក៏ស្លាប់ឯងតែចូលចូលដឹងភ្លុះឯងណាប្រិមិត្តប្រពន្ធកំរោបលូឯហ្នឹងហ្នឹងឯងសូមអនុញ្ញាតធរដែនដីណាហ្នឹងឯងលោកចាប់វិធានការឬក៏យកដាក់អ្វីជាសង្កលផងចោះណាប្រិមិត្តហើយនេះជាសធនសភនភាពផ្លូវខ្នងក្នុងរាជធានីភ្នំពេញយើងណាហ្នឹងហើយកុំឲ្យមានការផុងកុហកអញ្ចឹងទៅថាអូយផ្លូវខ្នងស្រុតបាក់ទៀតហើយណាប្រិមិត្តមានករណីចរាចរណ៍ទៅបើចាប់វិធានការឥឡូវអស់លោកសុំមើលផងណាហ្នឹងហើយក្នុងរបងមូអាគុណកណ្ដុងនេះប្រហែលជាព្រឹកមិញទេយប់មិញខ្ញុំអត់ទាន់ឃើញទេណាប្រិមិត្តយប់មិញខ្ញុំជីកដាយកព័ត៌មានដែរតែអត់ទាន់ឃើញតែតែព្រឹកនេះខ្ញុំឃើញផ្ទាល់តែម្ដងធំណាស់ពុកម៉ែមកបងណាប៉ុនកម្របលូដែរធ្វើស៊ីហ្គានតែម្ដងអត់ទាន់ចូលទេតែចូលភ្លុះភ្លុះហ្នឹងអាបង្កករណីស្ទះពេញនឹងគេឡាហ្នឹងហើយមានតែទុកវិធានការឬក៏យើងទៅជម្រាបដល់អាជ្ញាធរដែនដីឲ្យលោកចុះមកអន្តរាគមន៍ដើម្បីមើលពីរពងមូលគុតកណ្ដុងដែលបាក់ស្រុតផ្លូវកស៊ូនេះប្រពន្ធកម្របលូអរគុណប្រិមិត្តដែលនិយមរង់នឹងចំណាយពេលវេលាដែលមានប្រយោជន៍តាមដានជាមួយសាប្រមីនសៀនយូយើងខ្ញុំនៅគណៈនេះផងដែរខ្ញុំបានលក្ខណៈក៏សុំលំអងកាយហើយក៏សុំណាហ្នឹងហើយជូនពរដល់ម្ចាស់កម្មវិធីគ្រឿងអលង្ការហុងស៊ុយណាប៉ូលេអុងជាផ្ដល់ភាពគុំកើតសាខានៅបងអើយលឺណាស់ទីតាំងនៅផ្សាយអងទីហើយក៏សូមអរគុណម្ចាស់កម្មវិធីដ៏ធំមួយទៀតនោះផងដែរគឺបរិយាមីកុងឡែនផ្ដល់ភាពស្គនកម្មដើម្បីតំណាក់តំណងផ្ទាល់ជាមួយលេខទូរស័ព្ទទាំង2ខ្សែទាំង3ខ្សែមាននៅលើបណ្ដាញកំពុងតែយើងផ្សព្វផ្សាយនេះសូមអរគុណនិងសូមគោរពលា